្វាគមន៍មកកាន់ IT School Online សូមជួយចុច Subscribe ហើយនឹងដាក់រូបសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀត។